ឆ្លើយតបជាមួយនឹង comment របស់គាត់ក៏សូមឲ្យបញ្យល់ពាក្យ been gone ហើយនឹង used to តើ3នេះវាខុសគ្នាយ៉ាងម៉េចនៅពេលយើងប្រើវានៅក្នុង sentence បាទអូខេអញ្ចឹងយើងមកមើលប្រយោគទាំង3នេះបាទប្រយោគទី1គឺខ្ញុំប្រើ been គឺ she's been to Thailand បាទហើយប្រយោគទី2ខ្ញុំប្រើ gone she's gone to Thailand ហើយប្រយោគទី3ខ្ញុំប្រើ used to បូកជាមួយនឹងពាក្យ go មួយទៀតបាទ she used to go to Thailandប្រយោគ3នេះគឺខុសគ្នាបាទបើសិនជាយើងប្រើ she's been to Thailand វានៅក្នុងទម្រង់ present perfect ហើយយើងនិយាយអំពី usage មួយបាទតាក់ទងជាមួយនឹង life experience អញ្ចឹងមានន័យថាគាត់ធ្លាប់នៅក្នុងជីវិតរបស់គាត់នឹងគាត់ធ្លាប់ទៅប្រទេសថៃឧទាហរណ៍ថា like នេះយើងដាក់ three times អញ្ចឹងទៅបាទអញ្ចឹងមានន័យថាគាត់បានមកវិញហើយបាទ she went to Thailand and came backចំណែកប្រយោគទី2នេះ she's gone to Thailand គឺនៅក្នុងទម្រង់ present perfect ដែរដែលយើងនិយាយនៅក្នុង usage I recently happened បាទវាទៅនឹងកើតឡើងថ្មីថ្មីបាទអញ្ចឹងប្រយោគនេះគឺមានថាគាត់ចាក់ចេញទៅប្រទេសថៃអញ្ចឹងអាចនឹងគាត់ on the way នៅតាមផ្លូវបាទឬក៏គាត់នៅប្រទេសថៃឡើយពេលហ្នឹងបាទអូខេហើយចំណែកប្រយោគទី3វិញគឺយើងប្រើ used to បាទ she used to go to Thailand បាទមានថាគាត់ធ្លាប់ទៅប្រទេសថៃបាទវាខុសពីប្រយោគទី1ប្រយោគនេះយើងប្រើនៅក្នុងទម្រង់ passing simple ដែលយើងនិយាយពី usage 1សកម្មភាព1ជាទម្លាប់នៅអតីតកាលបាទ